អ្នកប្រធាន​មនី​លោក​វ្លាដីមៀពូទីនបាន​បញ្ជា​ឲ្យ​ពលរដ្ឋ​រុស្ស៊ីទាំង​អស់គ្រប់​ត្រួត​ដល់​កិច្ច​ខិតខំ​ប្រឹងប្រែងនៅ​ក្នុង​ភ្នក់​ភ្លើង​សង្គ្រាមអ៊ុយក្រែនសវាកុមប្រិមត្ត​វុលមកាន់នេតិ​ព័រមីនជាតិ​នឹងអន្តរជាតិថ្មីៗពី channel youtube ក៏ដូចជា facebook page admin standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជា video ថ្មីៗរបស់ admin standard នោះសូមកុំភ្លេចចុច like ជាជីវឬក៏ subscribe ម្នាក់មួយផង ទូរទស្សន៍សង្ហបារី Channel New Asia បានធ្វើការផ្សព្វផ្សាយនៅថ្ងៃទី20ខែតុលាឆ្នាំ2022នេះថាកាលពីថ្ងៃពុធលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីបានបញ្ជាឲ្យពលរដ្ឋរុស្ស៊ីគ្រប់រូបទាំងអស់គាំទ្រកិច្ចខិតខំប្រឹងប្រែងនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនគណៈដែលរដ្ឋាភិបាលដែលតតែងតាំងដោយរុស្ស៊ីនៅទីក្រុង Gerson បានរៀបចំដើម្បីចម្លៀស បាទរដ្ឋធានីក្នុងតំបន់តែមួយគុតដាលទីក្រុងមូស្គូបានដណ្ដើមយកក្នុងអំឡុងពេលការលុកលុយរបស់ខ្លួនរូបភាពនៃមនុស្សប្រើប្រាស់បាទទุกដើម្បីភៀសខ្លួនចេញពីទីក្រុងយុទ្ធសាសភៀសខាងត្បូងត្រូវបានចាក់ផ្សាយដោយទូរទស្សន៍រដ្ឋរុស៊ីដែលបង្ហាញពីការចាក់ចញនៅលើបាទដងតុនឡេឌីនីប្រូ ជាការប៉ុនប៉ងជំលាស់ជនស៊ីវិលមុនពេលវាคลายទៅជាដំបានប្រយុទ្ធជួមកដកដៅប្រធានគ្រប់គ្រងនៅដំរងគឺសនតែងតាំងដាវរ៉ូស៊ីថ្មីដែលជាដំបានមួយក្នុងចំណោមដំបានអ៊ុយក្រែនទាំង4ដែលទីមទីយាដោយឯកតោភីកីដោយទីក្រុងមូស្គូជាកន្លែងដែលលោកពូទីនបានប្រកាសបោះច្បាប់អញ្ញាសកកាលពីថ្ងៃពុទ្ធបានលើកលែងថាមនុស្សប្រហែល បា50លាននាក់នឹងត្រូវបានផ្លាស់ប្ដូរក្នុងរយៈពេល5មួយថ្ងៃខាងមុខលូវឡាដាមីសាល់ដូមន្ត្រីប្រចាំក្រុងខាងលើបានប្រាប់ដល់ទូរទស្សន៍រដ្ឋថាភ្នាក់ងារអ៊ុយក្រែនកំពុងបង្កើនកងកម្លាំងសម្រាប់ការវាយលុកទ្រង់ទ្រីធំបាននៅពេលឆាប់ៗនេះកងឡៃណាយយោធាធ្វើប្រតិបត្តិការវាយគ្មានកម្លាំងសម្រាប់ជនស៊ីវិលនោះទីគូបញ្ជាជួនផងដែរថាទីក្រុងហ្គើហ្សុន គឺជាតំបន់សំខាន់យុទ្ធសាស្ត្របំផុតនៃតំបន់ឧបសម្ព័ន្ធវាគ្រប់គ្រងទាំងផ្លូវគោកបាទតែមួយទៅកាន់ឧបធវេបគ្រីមីដែលរុស៊ីបានរឹបអូសក្នុងឆ្នាំ2014នៅមាត់ទន្លេដីនីប្រូដែលជាទន្លេដែលមានប្រវែង2200គីឡូម៉ែត្រដែលកាត់នៅប្រិមត្តប្រទេសអ៊ុយក្រែនបាទ ចំណុចប្រិមត្តរបស់ខ្ញុំគឺបាទអញ្ចឹងគឺលោកពូទីនបង្ខំឲ្យពលរដ្ឋខ្លួនឯងគ្រប់គ្រងបាទអត់គ្រប់គ្រងអត់កើតទេបាទបើមិនជាគ្មានការគ្រប់គ្រងពីប្រជាជនទេគឺលំបាកបាទលំបាកណាលំបាកនៅក្នុងការវាយអ៊ុយក្រែនទាល់តែមានការគ្រប់គ្រងពីពលរដ្ឋអោះប្រិមត្តបាទដូចខ្ញុំនិយាយអញ្ចឹងបាទសង្គ្រាមឈ្នះដរាបណាពលរដ្ឋមិនចាញ់តែបើមិនជាពលរដ្ឋចាញ់ហើយបាទទោះជាប្រឹងវាយដល់ស្លាប់ទៀតក៏នៅតែมันអាចឈ្នះសង្គ្រាមបានដែរ បានມັນអាចឈ្នះសង្គ្រាមបានដែរអញ្ចឹងបងប្អូនទាំងអស់គ្នាតេកតងបាទតំណឹងអត្តបតព័រមៀនប្រិយមត់ចូលរួមបញ្ចិញមតិយោបល់បានមួយផងហើយបើសិនជាលើកទៅលឺលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែអភិទុជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា